这个在澳门呢，慢慢隆隆的，蹦蹦就慢隆隆哦。不错。爸，要问姐，爸听的吗？ប្រដាល់គុនខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1ទឹកទី1ចាប់ផ្ដើមជាកិច្ចស្វាគមន៍គូគោះដៃគ្នាមួយសិនដើម្បីជាមិត្តភាពក្នុងការរាប់អានបាទរាប់អានប៉ុន្តែនៅលើសង្វៀនវាយសណាយបាទធម្មតាទេប្រឡូកក្នុងវិស័យកីឡាឈឺសាច់នេះគេថាឡើងមកដល់សង្វៀនហើយត្រូវតែវាយញាក់បានសិនតតជើងក្រៅមួយពីសងខ្វែលបាទហើយក៏ញាក់បានតិចដូចគ្នាឌីម៉ានាកខ្មៅជាយដែនម្ចាស់មេដាយមាសស៊ីហ្គេមបាទលើកដំបូងរបស់កម្ពុជាជាប្រវត្តិសាស្ត្ររបស់កម្ពុជាជាង60ឆ្នាំហើយដែលគុនខ្មែរទន្ទឹងរង់ចាំមេដាយមាសបាទឌីម៉ាក៏សោបបានមុនគេនៅក្នុងឆ្នាំ2017តតជើងក្រៅមួយពីសងខ្វែលដរិចមកដៃឬក៏ញុលមកដៃឆ្វេងពីឌីម៉ាញាក់បានតិចសិនបាទញុលឆ្វេងញុលឆ្វេងអាហេចូលឌីម៉ាលើកជើងបាំងឌីម៉ាលើកជើងបាំងធាក់ចេញមួយពីសងខ្វែលឌីម៉ាញញឹមស្រស់បាទញញឹមស្រស់មែនទែនហើយក៏លើកដៃខុំដល់ចូលជាបន្តធាក់ជាបន្តធាក់ចេញមួយក៏ហៅថាជន្ទល់រាមា3ទឹកបែបនេះគេថាញាក់ស្ទាបស្ទង់គ្នាបានបន្តិចសិនចង់ដឹងចំណុចខ្សោយកន្លែងណាហើយតម្ងន់នឹងដៃឬក៏ជើងជាធ្ងន់ជាងអាងនឹងងាយស្រួលក្នុងការវាយបោកដល់ចូលរង្វង់ប្រច័ណ្ឌឆ្វេងជួលពួរទឹកសម្លេងហូមកកើតឡើងតែបងប្អូនហូគឺមានអាវុធកាន់តែធ្ងន់ចាញ់អញ្ចឹងបងប្អូនហូឲ្យមួយសិនបាទតតកាត់ជើងក្រៅមួយវាសងខ្វែលរៀងខ្យូចបានតិចដែរបាទគ្រាន់តែជាការប្រេងឬក៏ដាក់អន្ទាក់ទេបាទដាវចូលលើកជើងបាំងទល់ជើងមួយវាសងខ្វែលកាឡាកោបង្គោលគឺធាក់ចេញមួយគេហៅថាច្រត់អីសៃអីសៃឲ្យដាវចូលបាទកៅចូលពួរទឹកធាក់ចេញមួយទៀតផ្ងាក់ប្រេបាទធាក់បន្តិចចូលឡនសូភីងលន់សុភីញ៉ៃក៏ដាក់ចូលទៀតពីឌីម៉ារហ័សរហូតធាក់ចេញមួយទៀតពីឌីម៉ាជូតជើងបានតិចសិនបាទជូតជើងបានតិចសិនឌីម៉ាញ៉ែតាមចង្វាក់ភ្លេងអ្នកកំពុងតែប្រគំនៅខាងក្រោមទាត់ជើងក្រោមមួយផុតហើយក៏ធាក់ចេញមួយទៀតពីឌីម៉ាចុចចុងជើងមួយឆ្អល់តែជើងក្រោមមួយពីសងខ្វែលឌីម៉ាហេចូលរង្វង់ប្រច័ណ្ឌឆ្វេងចូលពួរទឹកលើកជើងបាំងតនពេលវេលាគេថាវាយឲ្យរហ័សដកឲ្យរហ័សការពារឲ្យលឿនញាក់ឲ្យធាក់មួយទៀតពីឌីម៉ាចរត់អេសៃពីឌីម៉ាហើយឆាក់ចេញមកខាងឆ្វេងទីពីសងខ្វែលឌីម៉ាដេញតាមរង្វង់ប្រច័ណ្ឌចូលពួរទឹកអីយ៉ានំលេងបាទនំលេងសឲ្យបាទនំលេងសឲ្យចាប់គ្រាឲ្យធាក់មួយជង្គង់ពីសងខ្វែលបាទនំលេងមិញឃើញថាចេញកែងបានមុនអីឌីម៉ាដូចបងប្អូននឹងស្លាប់អញ្ចឹងថាប្រគួតតែទុកកែងទេតែចេញមុនអាចនឹងមានទី1ទី2ទី3ទី4ទី5បាទតាមឱកាសដែលអាចវាយបានឆ្វេងណាស់យ៉ាមេលីបន្ថៃទៅដកបន្ថៃចូលស្រោមវិញដកបន្ថៃចូលស្រោមវិញក៏រងបច្ចាឆ្វេងមាត់ស្ដាំពីសងខ្វែលឌីម៉ាដើរចូលញញឹមយ៉ាងស្រស់បាទញញឹមពពាយញញឹមពុនរាយពពាយស្វរៈណាបាទញាក់ចូលបន្តិចលើកជើងអាមេតត់កាត់ជើងក្រោមមួយពីសងខ្វែលឌីម៉ាដើរចូលជាបន្តទៀតទល់ដៃឲ្យឆ្វេងញាក់ឲ្យឆ្វេងញាក់ឲ្យឆ្វេងហើយធាក់ចេញមួយធាក់ចេញឲ្យតត់លើករៀនក្អមមួយទៀតឌីម៉ាថាយ៉ាមួយយ៉ាងធាក់ចេញមួយទៀតក៏ចប់ទី Round 2បាទការប្រកួតគូឯកបានបន្តដំណើរមកដល់ទឹកទី2បង្គោលក្រហមធីមឌីម៉ាកីឡាករកម្ពុជារាយបង្គោលខៀវកីឡាករខុនសុងខ្វែលអាយ៉ាទឹកនេះកីឡាករថៃតើចូលវិញម្ដងបាទប្រាប់ថាទោះបីចាញ់ឈ្នះយ៉ាងណាគេថាប្រកួតឲ្យបងប្អូនយើងជួយចិត្តបាទគាត់អត់ថយគាត់អត់ដកទេឥឡូវនេះដោយការតាំងចិត្តរបស់គាត់មែនបាទតើចូលទាត់ឆ្វេងបន្តិចបាទទាត់ឆ្វេងមួយទៀតអត់ដល់បាទត្រឹមតែប្រហែលអាយយបាត់មកកែងស្ដាំរបស់ឌីម៉ាបាញ់មិនឆ្ងាញ់ណបើឆ្ងាញ់ដូចគ្រុតកូឡាអញ្ចឹងបាទបង្គោលខៀវនេះគេថាទៅតែទទួលជ័យជំនះបាទនៅឯសង្វៀនធំធំនឹងស្រុកគាត់បាទអញ្ចឹងមកប៉ះជាមួយឌីម៉ាអញ្ចឹងគេថាល្អមើលណាបាទមែនលំលំទេបងប្អូនយើងមែនលំលំអូយបាទញ៉ាំមិញចេះបាទឃីមឌីម៉ា